តោះនិយាយបន្តរឿងពាក់ព័ន្ធនឹងរឿងឯកឧត្តមសនីអង្គាហោចម្រើនទូអាវុធនៅគេហដ្ឋានរបស់គាត់បាទហើយត្រូវបានបណ្ដាញស្ព័រផ្សាយប្រងព្រឹត្តបាទថាជាករណីបាញ់ពិតប្រាកដហើយយើងសួរថាតើព័ត៌មាននៃការផ្ទុះអាវុធនៃការបាញ់បោះសេរីនៃការបាញ់បោះហ្នឹងរបស់លោកឯកឧត្តមសនីយុញ្ញាហូចម្រើនហ្នឹងពេលបាញ់ហ្នឹងមហាជនខាងក្រៅនេះសមត្ថកិច្ចនេះដឹងដោយវិធីណាយើងត្រូវសិក្សាថាតើអ្នកណាដឹងរឿងហ្នឹងណាអញ្ចឹងអ្នកដឹងរឿងហ្នឹងមិនមែនផែងវណ្ណៈមិនមែនមហាជនគេនៅសុកសុកគេដឹងទេគេបាញ់នៅក្នុងផ្ទះគេហេតុអីបានយើងដឹងណាហេតុអីបានយើងដឹងគឺឪពុកក្មេករបស់លោកអុកញ៉ារបស់ឯកឧត្តមអុកញ៉ាហូចម្រើនជាអ្នកចេញមកប្រាប់គេឲ្យដឹងបានគេដឹងណាអញ្ចឹងប្រាប់អស់លោកបណ្ដាញព័ត៌មានខ្លះដែលខ្ញុំមិនចោទថាស៊ីឈ្នួលយកលុយអីទេបាទថាស៊ីឈ្នួលផ្សាយបំភ្លឺឲ្យគេដោយគ្មានមូលដ្ឋានបាទដោយគ្មានមូលដ្ឋានដោយគ្មានការពិតបាទគាត់បាញ់ផ្អើលប្រទេសគេផ្សាយប្រងព្រឹត្តពេញ Facebook ហើយសួរថាគេដឹងព័ត៌មានបាញ់នឹងពីណាគឺគេដឹងព័ត៌មាននឹងពីឪពុកក្មេករបស់គាត់គឺលោកឧត្តមសនីយ៍យិនគាជាមន្ត្រីជាន់ខ្ពស់នៅក្រសួងមហាផ្ទៃជាអ្នកចេញមកនិយាយប្រាប់សមត្ថកិច្ចឲ្យគេដឹងអញ្ចឹងគ្មានផែងវណ្ណៈឯណានៅក្នុងផ្ទះនេះដឹងគ្មានមន្ត្រីសមត្ថកិច្ចណានៅប៉ុស្តិ៍នៅខណ្ឌនោះគេដឹងរឿងទេគេអត់ដឹងគ្មានអ្នកណាដឹងរឿងទេតាំងកពិតបាញ់នៅក្នុងផ្ទះហើយផ្ទះគាត់នឹងយើងមើលភូមិមកគ្រឹះរបស់គាត់គឺដាច់ពីគេពីឯងទៀតអញ្ចឹងបើអ្នកនៅក្នុងផ្ទះនឹងមិនចេញមកប្រាប់អ្នកនៅខាងក្រៅគ្មានអ្នកណាគេដឹងទេណាហើយត្រឹមត្រូវហើយសួរថារកផុសតាងមកផុសតាងណាបាញ់វារកមិនបានបើយកផុសតាងទៅបាត់អីហ្នឹងណាឥឡូវនេះយើងមើលឃើញព័ត៌មានមួយផ្សាយមិនបាច់ថាព័ត៌មានណាទេហើយបើគាត់ចង់ថាខ្ញុំនឹងចាណែនគាត់កាច់កង់អីគាត់ថាទៅតែខ្ញុំដកស្រង់អត្ថបទគាត់យកមកផ្សាយហើយទុកឲ្យបងប្អូនធ្វើការពិចារណាថាតើព័ត៌មានដែលគាត់ផ្សាយនឹងត្រឹមត្រូវអត់ត្រឹមត្រូវអត់ណាតើណារឿងឥឡូវនេះពីព្រោះណាណាក៏ដឹងដែរនៅក្នុងបណ្ដាញសង្គម Facebook គឺណាណាក៏ដឹងដែរគ្រប់ព្រឹត្តិការណ៍នៅក្នុងសង្គមកើតឡើងគឺគាត់រហ័សណាស់នៅក្នុងការឡាយផ្សាយបន្តផ្ទាល់កើតឡើងព្រឹបគាត់ផ្សាយដល់ភ្លាមយប់អាត្រៀតភ្លៀងខ្យល់ថ្ងៃយ៉ាងណាក៏ដោយគាត់ប្រកែកណាស់គឺ TV SB បាទ Facebook ទូទាស់នេះគឺគាត់មានប្រជាប្រិយភាពមានអ្នកគាំទ្ររហូតដល់មួយលានអ្នកជាងបាទហើយរាល់ព្រឹត្តិការណ៍នៅក្នុងសង្គមគឺគាត់ផ្សាយគ្រប់ទាំងអស់តែករណីអុកញ៉ាឯកឧត្តមអធិរាជសនីអុកញ៉ាហូចម្រើនបាញ់គេផ្អើលពេញប្រទេស TV Facebook នឹងអត់មានទៅផ្សាយទេអត់មានទៅឡាយទេណាអត់មានហ៊ានទៅក្បែរទេអាថាអត់ទៅផ្សាយក៏អត់ចោះធម្មតាមានមនោសញ្ចេតនាជាការរាប់អានឯរឿងមួយអាហ្នឹងរឿងឯកជនរបស់ស្ថាប័នមួយមួយយើងមិនចង់ខ្វាយខ្វល់ទេប៉ុន្តែអ្វីដែលយើងត្រូវឆ្លើយតបនៅពេលនេះដោយសារតែគាត់ទៅសម្ភាសដកស្រង់ការបំភ្លឺរបស់ឯកឧត្តមសនីអុកញ៉ាហូចម្រើនថារឿងហ្នឹងក៏អត់បានបាញ់ទេណាហើយឥឡូវអត់បានបាញ់ហើយក៏មកចោទថាអ្នកលេង Facebook និងសារព័ត៌មានដែលថាបាញ់ហ្នឹងសិតតាជាមនុស្សឆ្នែនគាត់ឆ្នែនគាត់ឃើញគាត់ឡើងអុកញ៉ាអើយមែនណាទៅឆ្នែនទេលោកអើយលោកចង់ឡើងស្អីឡើងទៅគ្មានអ្នកណាគេទៅឆ្នែនគាត់ទេបាទអាផ្សាយផ្សាយចេះតាផ្សាយបិទបាំងបាត់ល្មើសបាទព័ត៌មាននេះគឺជាព័ត៌មានផ្សាយបិទបាំងបាត់ល្មើសតាំងកាលពិតខ្ញុំចង់បិទរឿងហ្នឹងមិនមែនបិទទេខ្ញុំចង់ផ្អាកនិយាយតាំងពីម្សិលមិញហ្នឹងប៉ុន្តែដល់ពេលឃើញគេអញ្ចឹងខ្ញុំត្រូវសើរើយកមកនិយាយបន្តទៀតខ្ញុំនិយាយរហូតទាល់តែមានចំណាត់ការណាមួយចុងក្រោយចុងក្រោយបាទពីព្រោះយើងត្រូវការព័ត៌មានពិតឲ្យមហាជនគេដឹង
บ่าយើងអត់មានត្រូវការផ្សាយព័ត៌មានភូតកុហកទេណាម្សិលមិញនេះមានឧត្តមសនី2នាក់ខ្ញុំមិននិយាយឈ្មោះទេបាទថាគាត់ជាជំនួយការថ្នាក់ដឹកនាំទៀតបានទូរស័ព្ទមកខ្ញុំប្រាប់ឲ្យខ្ញុំលុបសំណពរឲ្យខ្ញុំជួយលុបព័ត៌មានដែលខ្ញុំផ្សាយពាក់ព័ន្ធនឹងឯកឧត្តមសនីអុកញ៉ាហូចម្រើនបាត់សំណពរថាឲ្យលុបទៅម្នាក់ទេមកខ្ញុំក៏បានឆ្លើយទៅប្រាប់វិញថាសុំទោសបងខ្ញុំអត់អាចលុបបានទេអ្វីដែលខ្ញុំផ្សាយគឺផ្សាយហើយទី1ទី2បើខ្ញុំផ្សាយមិនត្រឹមត្រូវខ្វះចន្លោះប្រហោងកន្លែងណាសូមឲ្យបងអាដាមសនីហូចម្រើននឹងអាចបំភ្លឺទៅខ្ញុំផ្សាយជូនបានតែបើអត់បំភ្លឺទេមកឲ្យខ្ញុំបិទព័ត៌មាននឹងចោលតែម្ដងខ្ញុំថាខ្ញុំមិនមែនជាអ្នកកសែតលេង Facebook ដោបាយទេណាលើ Facebook ដោបាយទេអញ្ចឹងខ្ញុំអត់ត្រូវការបတ်ព័ត៌មាននឹងទេគឺខ្ញុំផ្សាយធម្មតាព្រោះខ្ញុំអត់មានបានទៅបរិហាគេជាប្រមាថចោតប្រកាន់អីគាត់ហើយខ្ញុំក៏មិនដែរតែមានរឿងអីសត្រូវអីឆ្លោះអីជាមួយគាត់ដែរខ្ញុំនិយាយតែអំពីព្រឹត្តិការណ៍ដែលកើតឡើងតែប៉ុណ្ណោះបាទព្រឹត្តិការណ៍ដែលកើតឡើងតែប៉ុណ្ណោះអញ្ចឹងខ្ញុំក៏បានប្រាប់គាត់ថាខ្ញុំអត់បတ်ទេអញ្ចឹងគាត់ក៏ចាប់ទៅស្រាប់មកសន្ទុះមួយទៀតទេមកទៀតបាទទេមកទៀតខ្ញុំក៏អត់ខ្ញុំរវល់ខ្ញុំបាននិយាយថ្ងៃឡើងតេមកទៀតតេមកគឺនិយាយថាសូមអង្វរឲ្យខ្ញុំជួយស្រមួលពួកព្រោះលោកអុកញ៉ាហ្នឹងគាត់មនុស្សល្អទេតែដល់ពេលគាត់ខឹងទៅថ្ងៃហ្នឹងវាជ្រុលទៅទទួលស្គាល់ថាគាត់បាញ់មែនបាទតែឲ្យមានត្រូវរបួសឲ្យមានបាញ់ចម្រាមឯងបាញ់របៀបបាញ់របៀបបាញ់ដោះស្រាយកំហឹងបាទអាកំហឹងផ្ទៃក្នុងគ្រួសារឯណានោះយើងមិនចង់ដឹងទេព្រោះរឿងគ្រួសាររឿងដោយឡែករឿងបាត់ល្មើសពាក់ព័ន្ធនឹងសង្គមជារឿងមួយដោយឡែកបាទអញ្ចឹងខ្ញុំបានប្រាប់ថាសុំទោសមធ្យោបាយមានតែមួយដែលខ្ញុំផ្សាយបានទី1ឲ្យឧត្តមសនីនឹងបំភ្លឺទៅខ្ញុំផ្សាយជូនណាហើយអ្នកទេមកក៏បញ្ជាក់ប្រាប់ដែរថាគាត់បាញ់មែនបាទគាត់បាញ់មែនណែអ្នកទេមកខ្ញុំលេខខ្ញុំមានលេខដែរខ្ញុំសតផតទុកដែរព្រោះខ្ញុំមិនឲ្យស្ដាប់សំឡេងកុំឲ្យគ្នាអាម៉ាស់061 59 ក្រេ6លេខនេះក៏ទេមកបញ្ជាក់អះអាងថាបាញ់ដែរហើយសំណពរឲ្យខ្ញុំកុំផ្សាយសំណពរឲ្យខ្ញុំកុំផ្សាយឲ្យខ្ញុំបិទហើយខ្ញុំបានប្រាប់ថាខ្ញុំបិទអត់បានទេឲ្យខ្ញុំទៅក្បត់មហាជនរាប់ម៉ឺនរាប់សែនរាប់លាននាក់នេះគេកំពុងតែអង្គុយមើលនេះព្រលឹមឡើងគេដាច់បាយដាច់ទឹកគេអង្គុយមើលផៃវណ្ណៈនេះហើយផៃវណ្ណៈមិនមកអង្គុយបរិហាគេគេមិនមកអង្គុយចាក់រុកចាក់ឈៀលគេទេនិយាយតែអ្វីដែលជារឿងអសកម្មនៅក្នុងសង្គមអ្វីដែលជារឿងខុសឆ្គងនៅក្នុងសង្គមណាអញ្ចឹងបានរឿងវាកើតឡើងហើយកដាស់មិនអាចចាប់ភ្លើងបានទេហើយរឿងនេះច្បាប់ឬក៏សមត្ថកិច្ចគេធ្វើអីធ្វើទៅជារឿងរបស់គេយើងគ្រាន់តែជាអ្នកផ្សាយទេផ្សាយទេផ្សាយប៉ិតគេជឿគេស្ដាប់គេមើលផ្សាយភូតផ្សាយកុហកគេចូលមកជេរគេចូលមកបញ្ចោណាអញ្ចឹងរឿងនេះគាត់បានបំភ្លឺគាត់អត់មានបំភ្លឺមកខ្ញុំទេគាត់បំភ្លឺទៅស្អី TV SB បាទបងប្អូនស្គាល់ហើយគាត់គឺជា Facebook មួយដែលមានប្រជាប្រិយភាពគេគ្រប់គ្រងគាត់ច្រើនបាទតែសម្រាប់ព្រុសប៉ះគ្រួសារនោះមួយគាត់ហាក់ដូចជាអត់ឃើញផ្សាយតាំងពីកើតហេតុដំបូងម្លេះបាទហើយជាទម្លាប់គាត់គឺថាគ្រប់ព្រឹត្តិការណ៍យើងសរសើរគាត់ចំណុចល្អរបស់គាត់គឺគ្រប់ព្រឹត្តិការណ៍សង្គមគឺគាត់ផ្សាយភ្លាមភ្លាមតែម្ដងតែដល់ទៅពេលករណីឯកឧត្តមម្ដំសនីអង្គញាហូចម្រើនបាញ់ជិះផ្សាយប្រងព្រឹត្តក៏អត់ហ៊ានផ្សាយក៏អត់ហ៊ានឡាយអាហ៊ានឡាអត់ហ៊ានផ្សាយអត់ហ៊ានឡាយមនោចេតនាក៏មនោចេតនាទៅតែកុំមកផ្សាយបកស្រាយបំភ្លៃការពិតចឹងហើយបានខ្ញុំត្រូវចេញយកមកនិយាយព្រឹកហ្នឹងព្រឹកហ្នឹងដើម្បីខ្ញុំពន្យល់ថាគាត់បាញ់ឬមិនបាញ់យើងអត់ទាន់ចោតគាត់ទេតែព័ត៌មានយើងបានដឹងរួចទៅហើយបាទរឿងរ៉ាវគឺអញ្ចេះដែលគាត់នេះវាឆ្ងាញ់វាឆ្ងាញ់គាត់ថាទី1អានេះ PV SB គាត់ឆ្លើយថាដកស្រង់ដកស្រង់សម្ដីឯកឧត្តមម្ដំសនីអង្គញាហូចម្រើននឹង
បាទគាត់ថាជុំវិញបណ្ដាញព័ត៌មានមួយចំនួនតូចនិងបណ្ដាញសង្គម Facebook ខ្លះបានផ្សាយថាលោកអង្ញាហូចម្រើនបានបាញ់ច្រើនគ្រាប់គម្រាមប្រពន្ធដៃក្មេកដោយសារចំនួនពាក្យសម្ដីជាមួយប្រពន្ធនៅក្នុងគេហដ្ឋានរបស់លោកអង្ញាហូចម្រើនស្ថិតនៅភូមិរកាស្រុករីសរនៅកន្លែងកើតហេតុនៅព្រឹកថ្ងៃទី22ខែសាដែលរងការចាប់កាន់នៅតែបញ្ជាក់ថាព័ត៌មាននេះមិនពិតទេព្រោះលោកមិនបានបាញ់គម្រាមឪពុកម្ដាយម្ដាយក្មេកឬក៏ប្រពន្ធឡើយណាអាហ្នឹងគឺគាត់បកស្រាយអញ្ចឹងហ្នឹងគឺលោកឧត្តមសេនីយ៍ហើយ TVSB គាត់ដកស្រង់យកមកផ្សាយបាទដូច្នេះគាត់បន្តទៀតដូច្នេះលោកស្នើសុំឲ្យបណ្ដាញព័ត៌មានមួយចំនួននិងលេខ Facebook មួយចំនួនដែលមិនដឹងរឿងច្បាស់ក៏ចេះតែថាសូមបង្ហាញផ្ោះតាងថាលោកបាញ់គម្រាមប្រពន្ធនិងម្ដាយក្មេកហើយព័ត៌មានពីខាងណាមកហ្នឹងហើយពីខាងណាមកទោះយ៉ាងណាខ្ញុំចាំទទួលរបាយការណ៍ពីសមាជិកកំពុងធ្វើកិច្ចការនេះសិននៅព្រឹកថ្ងៃទី22មេសា2018ទទួល CNC ក៏បានផ្សាយនៅវេលាម៉ោង 9:35 នាទីជុំវិញការបកស្រាយរបស់លោកអង្ញាហូចម្រើនដែរណាថាគាត់មិនបានបាញ់គម្រាមប្រពន្ធគម្រាមម្ដាយទេលោកបានថ្លែងបញ្ជាក់បន្តថាលោកនិងភរិយាទើបតែត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាអង្ញានៅថ្ងៃទី12មេសា2018ឃើញបែបនេះមានបុគ្គលខ្លះចំណែនដោយពាក្យចាស់ពោលថាឃើញលាស់ត្រួយចាប់ដើមក្តិចឲ្យរិចរិលដូច្នេះការចុះផ្សាយរបស់បណ្ដាញព័ត៌មានមុននឹងផ្សាយត្រូវប្រម៉ូទព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយសិនដើម្បីជៀសវាងការប៉ះពាល់កិត្តិយសបុគ្គលដែលមានមុខមាត់នៅក្នុងសង្គមបាទនេះជាការបកស្រាយរបស់គាត់អង្គភាព TVSB បានជាយាមតំណាក់តំណងទៅលោកយិនគីដែលទៅជាឪពុកក្មេកនិងអ្នកស្រីផនទៀងជាម្ដាយក្មេកព្រមទាំងលោកស្រីជាសុភាជាប្រពន្ធតែទូរស័ព្ទมันអាចតំណាក់តំណងបានបាទគួរបញ្ជាក់ផងដែរថាការទទួលបានព័ត៌មានថាមានករណីផ្ទុះអាវុធនៅរសៀលថ្ងៃទី21មេសានៅភូមិរកាសង្កាត់ព្រៃសរខណ្ឌដង្កោភ្លាមៗនោះសមាជិកខណ្ឌដង្កោចុះទៅដល់កន្លែងកើតហេតុទោះយ៉ាងណាករណីនេះមិនទាន់បញ្ជាក់ថាករណីជាករណីផ្ទុះអាវុធឬយ៉ាងណានោះទេហេឃើញទេគេប្រឹងតសេស្ដាប់របាយការណ៍នេះគឺគេតសេទី1ឯកឧត្តមឧត្តមសេនីយ៍រងញាហូចម្រើនគាត់បដិសេធគាត់បដិសេធថាគាត់អត់បានបាញ់ទេអញ្ចឹងគាត់ឲ្យយើងអ្នកផ្សាយហ្នឹងរកផុសតាមមកណារកផុសតាមមកបាទហើយទី2គាត់ថាអ្នកផ្សាយរឿងហ្នឹងសិនអ្នកចំណែនគាត់ខ្ញុំទៅចំណែនស្អីគាត់ខ្ញុំដែរស្គាល់អីគាត់បាទខ្ញុំដែរស្គាល់ទេបាទឃើញគាត់ឡើងផ្ទះក៏គ្រឹកក៏គ្រេងចំណាយលុយចំណាយអីច្រើនខ្ញុំអរណាស់នៅក្នុងសង្គមមានសន្តិភាពដែលមានប្រជាជនខ្មែរចេះរកស៊ីចេះមានលុយចេះមានមាននឹងយើងអរណាស់យើងបន់ឲ្យតែគេមានទេមានច្រើនទៅវាចម្រើនជាតិបាទខ្ញុំអត់មានអីងៃទៅចំណែនទេបាទនេះផ្ទះខ្ញុំផ្ទះឈើនៅខ្ទមក្រុមស្បូវនេះស្លឹកខ្ញុំក៏ខ្ញុំមិនចំណែនគេដែរខ្ញុំមានឡានជិះហើយខ្ញុំអត់ត្រូវចំណែនគេទេនោះទូបីឡានខ្ញុំចាស់ប៉ុណ្ណាក៏ដោយនោះក៏វាមានឡានកាចាស់អញ្ចឹងគេមួយជិះដែរនោះបាទខ្ញុំមានឡានគេជិះហើយមានឡានកាចាស់អញ្ចឹងមួយជិះហើយអូមានឡានទូចកាចាស់នោះឲ្យកូនជីដែរនោះអើមានផ្ទះអារែងមិនវិឡាទេនោះផ្ទះឈើណាអានៅខ្ទមស្បូវនេះកំពុងតែអង្គុយឡាយនេះបាទណាហ្នឹងហើយមានឡានកាចាស់អញ្ចឹងមួយដែរគ្រាន់ជីមិនទៅចំណែនគេទេមិនទៅចំណែនស្អីគេវាស្នាមនុស្សវាដូចគ្នាទេណាមានយើងអរទៅជួយគ្រប់គ្រងគេទៅណាយើងឃើញគេមានយើងឃើញគេបានយើងប្រឹងរកស៊ីទៅដូច្នេះកុំទាញយកអកិត្តិយសខ្ពងខ្ពស់មកដាក់ឲ្យអាអ្នករិះគន់ថាគេច្នែនរឿងរ៉ាវនេះគេដឹងដោយសារអីបាទគេដឹងដោយសារអីគេដឹងដោយសារតែលោកឧត្តមសេនីយ៍យុនគីណាគាត់ចេញមកប្រាប់គេណានេះគឺជាឧត្តមសេនីយ៍យុនគីនេះគាត់ឈរមកចេញមកប្រាប់ប៉ូលីសនេះប្រមូលហៅប៉ូលីសទៅរើសទ្រព្យសបកកទុះអូពេលអាយក្រូនោះគឺឧត្តមសេនីយ៍យន្តគៀនទៅអាយក្រហមមកជាឪពុកក្មេកណ៎គេយកថាផ្ទះគាត់តាំងកបិតផ្ទះកូនភាសាគាត់ទេមិនមែនផ្ទះគាត់ទេណ៎ឃើញទេនេះគឺជាឪពុកក្មេករបស់ឯកឧត្តមសេនីយ៍
ហូរចម្រើនមកហៅសមត្ថកិច្ចឲ្យទៅរើសសបកគ្រាប់នៅក្នុងផ្ទះហ្នឹងហើយសមត្ថកិច្ចគេអត់ហ៊ានចូលនេះគឺជាវីដេអូដែលថតដំបូងនៅពេលដែលមានឪពុកគាត់ហ្នឹងលោកឧត្តមសេនីយ៍យិនគៀហ្នឹងគាត់ចេញមកប្រាប់សមត្ថកិច្ចឲ្យសមត្ថកិច្ចចូលទៅផ្ទះហ្នឹងដោយគាត់អះអាងថាជាផ្ទះរបស់គាត់តាំងកពិតសមត្ថកិច្ចគេដឹងគេនៅមូលដ្ឋានគេដឹងថាផ្ទះហ្នឹងមិនមែនផ្ទះរបស់លោកឧត្តមសេនីយ៍យិនគៀទេគឺជាផ្ទះរបស់ឯកឧត្តមសេនីយ៍អុកញ៉ាហូចម្រើនបាទហូចម្រើនត្រូវជាកូនប្រសាររបស់ឧត្តមសេនីយ៍យិនគៀមន្ត្រីជាន់ខ្ពស់នៅក្រសួងមហាផ្ទៃដូច្នេះគេអត់ហ៊ានចូលដោយសារអីមិនមែនម្ចាស់ផ្ទះគឺគាត់គ្រាន់តែជាឪក្មេងអញ្ចឹងគេអត់ហ៊ានចូលទេគេអត់ហ៊ានចូលទេដល់ពេលគេអត់ហ៊ានចូលសូម្បីតែប៉ូលីសខណ្ឌអធិការនេះលោកអធិការនេះឥឡូវចេញទៅរៀននៅក្រៅប្រទេសមិនសមអញហើយក៏គាត់បានប្រាប់ខ្ញុំដែរថាគឺបាញ់មែននៅក្នុងផ្ទះហ្នឹងប៉ុន្តែក៏អត់ហ៊ានចូលដោយសារមានការអន្តរាគមពីអង្គភាពពីអីមកដឹកគាត់ដាក់ឡានសរ៉ែនយកទៅអង្គភាពគេហើយណាយកទៅអង្គភាពគេហើយបើគាត់អត់បាញ់បើគាត់អត់មានរឿងអីចាំបាច់យកឡានសរ៉ែនមកដាក់យកឡានទៅធ្វើអីណាមិនក៏មកនៅនឹងមកសហការជាមួយសមត្ថកិច្ចបំភ្លឺទៅឲ្យសមត្ថកិច្ចនាំនេះឈរពាត់ផ្ទះនៅនឹងគេថតរូបថតអីហ្នឹងហើយលោកឧត្តមសេនីយ៍យិនគៀហ្នឹងជាឪក្មេងហ្នឹងហើយបាទខ្ញុំមិនកាន់ជើងខែខ្ញុំក៏គ្មានទៅពាក់ព័ន្ធអីជាមួយនឹងការទំនាស់អីជាមួយលោកឧត្តមសេនីយ៍យិនគៀឬក៏លោកឧត្តមសេនីយ៍ហូចម្រើននឹងដែរខ្ញុំអត់ដែរមានទំនាស់ទេតែគ្រាន់តែថាបើគាត់ធ្វើបានល្អតើធ្វើបានត្រឹមត្រូវយើងសរសើរតែបើយើងគាត់ធ្វើខ្វះខាតយើងត្រូវតែធ្វើត្រូវហើយមនវ៉ាន់มันអាចតម្រៃងាប់มันអាចយកចង្អេរបាំងចិត្តទេហើយកណ្ដាស់ក៏มันអាចខ្ចប់ភ្លើងបានដែរអានឹងរឿងពិតវាអញ្ចឹងហើយដល់ពេលគេផ្សាយមកបំភ្លៃវាយូរយូរវាទៅជាទម្លាក់កំហុសមកលើអាយើងអ្នកផ្សាយការពិតនេះទៅជាយើងនិយាយភូតកុហកហើយអាអ្នកខ្លួនឯងនាំគ្នាបំភ្លឺគេកុហកគេភូតកុហកគេទៅជាថាខ្លួនឯងត្រឹមត្រូវអញ្ចឹងខ្ញុំមិនវិនិច្ឆ័យថាការនិយាយរបស់ខ្ញុំវាត្រូវហើយអស់លោកផ្សាយនឹងវាខុសទេទុកឲ្យមហាជនគេវិនិច្ឆ័យទៅរឿងដែលកើតឡើងពេញប្រទេសទៅហើយហើយទៅផ្សាយថាអត់បានបាញ់អត់បានអីហើយត្រូវយល់អ្នកដែលមករាយការណ៍ឲ្យប៉ូលីសមិនមែនផែងម្នាក់ទេហើយក៏មិនមែនប្រជាជនធម្មតាដែរគឺឪក្មេងគាត់បាទបើចង់ប្តឹងប្តឹងឪក្មេងគាត់បាទអ្វីដែលខ្ញុំសង្កត់ចិត្តខ្ញុំតូចចិត្តនោះគឺខ្ញុំតូចចិត្តចំពោះអាជ្ញាធរចំពោះសមត្ថកិច្ចណាឮសូរតឯកឧត្តមឧត្តមសេនីយ៍អង្គការបាញ់មួយមួយរួញអត់ហ៊ានធ្វើអីទាំងអស់បាទបានតែឈរនៅមុខផ្ទះគេរាយការណ៍បាទមេបាទគោរពមេបាទអត់ហ៊ានចូលទេមេបាទអញ្ចឹងណាបាទតែបើរៀសតូចតាចប៉ែកកពុកកភ្លើងជាប់ក៏ចាប់ដាក់គុកដែរមិនបាច់បាញ់ទេតែកភ្លើងជាប់ក៏ចាប់ដាក់គុកដែរបាទអញ្ចឹងឥឡូវយើងសួរថាឲ្យយើងធ្វើម៉េចយើងអ្នកលេងយើងប្រជាពលរដ្ឋមានសិទ្ធិត្រឹមតែបញ្ចេញមតិទេយើងអត់មានសិទ្ធិថាត្រូវចាប់ឬត្រូវចងឬត្រូវចោទឬត្រូវអីទេនេះគ្រាន់តែជាព័ត៌មានអញ្ចឹងយើងនាំគ្នាតាមដានមើលទៀតទៅហើយបើសិនជាច្បាប់គេថាឧត្តមសេនីយ៍បាញ់អត់ខុសទេគាត់មានច្បាប់ប្រើប្រាស់អាវុធអ្វីដែលគាត់បាញ់គ្រាន់តែគាត់បាញ់មេឃទេបើមេឃមិនប្តឹងផងយើងទៅនាំគ្នាឈឺឆ្អាលជំនួសមេឃធ្វើអីបាទអានឹងវាអញ្ចឹងហោបើសិនជាគ្របតែបាញ់ទៅនឹងវាធ្លាក់មកចំប្រជាជនស្លាប់អានឹងធ្វើម៉េចប្រជាជនត្រូវស្លាប់ដើរមិនចេះមើលគ្របគេបាញ់ឡើងលើសោះឯងដើរនៅក្រមអត់មើលគ្របពីលើអានឹងវាខុសឬត្រូវនៅលើមាត់អ្នកធំនៅលើមាត់អ្នកធំហើយបើយើងឲ្យវប្បធម៌អ្នកធំធ្វើអីគិតតែពីត្រូវគិតតែពីត្រូវហើយយើងនេះអ្នកតូចអ្នកតាចកាន់តែកភ្លើងជាប់ក៏ជាប់គុកនឹងងាប់ហើយងាប់ហើយបាទងាប់ហើយឥឡូវមកដល់ម៉ោងនេះខ្ញុំដឹងច្បាស់ទី1សមត្ថកិច្ចទាំង PM ទាំងប៉ូលីសអត់មានហ៊ានប៉ះទេគឺបិទឈឹងតែម្ដងខ្ញុំទេទៅសួរហើយគឺទី1លើកហេតុផលថាអត់មានអ្នកប្តឹងទី2គេលើកហេតុផលថាបទល្មើសបាញ់បោះសេរីមិននឹងចោទតាមមាត្រាណាអញ្ចឹងមនុស្សបាញ់បោះសេរីដែលគេចាប់យកទៅដាក់គុកកន្លងមកហ្នឹងគួរដោះលែងទៅវិញគួរដោះលែងទៅវិញ
bà cụ đòi lên tới mình phụ họ bắt là mơ đạo nhà ban bà phay mà nã còn bánh thạp bánh không còn là giấy bịa bịa hai ở đây nhà sấy ạp cay đâu mà mắt nó kê cầm riêng ai xong tô kê cầm riêng ai cay tầm rơi cay ấy bắt hay hay nít của món bánh bao bên mà sọc mai đi bà dương là đang tham ấy dương là đang tham ấy bà hay dương nã lứa không cay đây nè ngút tức đốt ai chia ba vẹt cắt lời dương xua thao vẹt cắt cắt ớt nợ về đây mà trây vô thia cho anh phua miền nghe chiều nhà phong chỉ tìm được sao thật đất nôm phong chỉ ai cho đâm phong nè tu hợp vứt đòi cái miền hai phó là chẳng bánh lên sở đây chẳng đó hồi hai ớt miền cầm hô chẳng ở cầm hô đạo ớt ban sở mặt là cách ớt hiên tới các bài tới các bài ớt hiên châu ớt hiên thơ hay xua thao riêng sẵn không nữa ấy hay tới khâu sân áp hẹp kê tham ấy tới khâu sân áp hẹp kê tham ấy bởi rương cát lang nước nông sẵn cung mà hai chân kê mơ khơi nâng nơi kê sạp lư nâng tà chịa mà bởi dương ớt cái dương ớt cái tầm râu dương ớt đọc sài tờ tam chỗ bắp cứ dương ngọp hơi bà dương ngọp hơi hay cầm chết thật ngon thật thư ấy mấy con mình miên mấy con phải chia chân nâng mình con trô dương mấy con phải chia chân nâng kê chết ta chăng đô chăng mấy bậc mình bà riêng xa mang căn gặp lương cho chọc cũng hay đó là về lục nha banh mà sở đấy ai dạ đông mà đông sở đấy lục nha banh mà sở đấy mẹ nà chạp hóa bà hai miên tăng cả sai khác là bay mình đang hiên sai phong bà nẹp sai rương đi miên tích bằng phót miên tích bằng phót bà sai sai bật bằng sai bật bằng sai bật bằng ai dương kết tha phung khung miên sở bát tập hiếp nơi cái này nè bà vì ớt miên sở bát tập hiếp tê bà bánh bọt sở đây chẳng nô chẳng hai bàn nhóm thá thật đất nôm cua tay bị cha nè thả ta rương nâng thật bắt cháu hay thả quát chia nơi thì hiên tròn khu miên sất bánh miên sất bó chẳng thưa vì sao ta nạ cam thông mây đây còn rùm toàn cái đây ấy cái đây nè mê tốp mê bởi hiên mê bởi ly bánh ớt miên tô rì bánh miên tô đại chẳng là chom chom tư chúc ai miên ca đi con tiết ba cuộc nhóm chẳng khăn chẳng ấp chẳng chê chẳng bài trao chẳng cầm riêng chẳng đăng nhóm ấy đăng tư nhóm tự tuôn đăng ô tại ở nhóm bật mọt nhóm bằng ai này dây rương ạc rõ nhóm bật tê nhóm bật tê ba dương ớt miên ấy thử bà râm dương ở bên ấy thấy khlai đại sa ta như vậy ca bất tê kê bật bất là mơ kê mình đang khlai phong dương còn này này dây âm pi rương kê bật bất là mơ hương ấy dương thấy khlai kê dương ở bên ấy thấy khlai tê bà dương ở bên thấy khlai tê bà dương ở bên này sẽ khai tê đó chẳng dương ở đăng tham ách bà ai giờ đom ở đom rồi này ông nha bánh rô mê tra chào đọt khơi sau mặt được cách thưa là bài cao ở tránh keng sẽ đốt tăng ơ bà keng sẽ đốt tăng ơ bà là ai thơ mạch bà ly phê âm sau xe là bài cao ở tránh bà nè cho bác rô mê tra chót bạc can bọt là mơ bánh bọt rồi ớt bàn bà bánh bọt bàn đòi chân với chọp hai bà chọp hai đừng thầm mấy tê đừng thầm mấy tê vậy được nhóm này dây này nhóm con đã chăng prap tha rương cả này ai đom ở đom rồi này hô chùm ran nà tìm được xa sạc được nôm tròn khu nâng chi nê thì hiên tròn khu mình nghe chi ông nhà phó nó bánh nó cứ dương tà tuôn bò rồi miên phi ở bốc mấy con
ដែលគាត់មករាយការណ៍ឲ្យប៉ូលីសហើយខ្ញុំនេះទទួលផ្សាយបន្តផ្ទាល់ក៏ខ្ញុំទទួលព័ត៌មានពីសមត្ថកិច្ចប៉ូលីសនៅមូលដ្ឋានដែរនិងប្រជាជននៅកន្លែងកើតហេតុដែរគេទេមកគេទេមករាយការណ៍ហើយបើវាមិននៅសុកសុកគ្មានណាគេទៅផ្សាយមានណាគេទៅយកចិត្តទុកដាក់រឿងអស់ហ្នឹងទេមានណាគេយកចិត្តទុកដាក់រឿងអស់ហ្នឹងទេបាទដល់អញ្ចឹងទៅយើងអត់ដឹងថាម៉េចបើបាញ់ហើយរួចខ្លួនបាញ់ហើយរួចខ្លួនបាទខ្ញុំមិនចង់និយាយបន្តទេខ្ញុំរឿងនេះខ្ញុំនិយាយរហូតតរដល់វិវត្តចុងក្រោយទៅវាយ៉ាងម៉េចបាទយើងដំខំគ្នាដើរធ្វើល្អបាទបាទខំដើរធ្វើល្អដល់ទៅពេលបុគ្គលខ្លះគាត់បានមុខមាត់គេឈ្មោះខ្ពង់ខ្ពស់មានអំណាចដើរបាញ់បោះអញ្ចឹងយើងត្រូវតិទៀនគាត់យើងមិនមែនឃើញគេឯកឧត្តមដំសនីអុកញ៉ាខ្លាចទេបាទហើយសារព័ត៌មានក៏ចឹងដែរបើគ្រាន់តែឃើញគេឯកឧត្តមអុកញ៉ាដំសនីអត់ហ៊ានទៅក្បែរម៉ាឡាយតែពួកអ្នកស្រីម៉ាឡាយតែពួកម៉ូតូឌុបអ្នកពួកអរិញតុកតុកអីបុកប៉ះពៀគ្នាបន្តិចបន្តួចអីយកមកផ្សាយបាទតែដល់ពេលឯកឧត្តមដំសនីអុកញ៉ាបាញ់ផ្អើលពេញអត់ហ៊ានឡាយអត់ហ៊ានសាយបាទហើយចិត្តបោះឆ្នោតផងងាកបាញ់ងាកបោះអញ្ចឹងត្រូវហើយធ្វើម៉េចឥឡូវបាទបានងាកឯកឧត្តមផងឧត្តមសនីផងអុកញ៉ាផងបាទគាត់ធ្វើមានគុណសម្បត្តិចំពោះជាតិគាត់ធ្វើតាហានបានផ្កាយ2ផ្កាយ3គាត់តស៊ូគាត់ចេញច្បាំងនៅក្នុងសមរភូមិច្រើនរាប់មិនអស់ទេមុននឹងបានផ្កាយនេះបាទក៏ប៉ុន្តែកុំយកគុណមកសងទោសបាទគុណគឺគុណទោសគឺទោសអេខ្ញុំតាមខ្ញុំតាមមើលខ្ញុំតាមក៏ប៉ុតខ្ញុំអត់តាមពីគាត់ទេខ្ញុំតាមមើលអាព័ត៌មានផ្សេងផ្សេងដែលបំពុលដែលផ្សាយភូតកុហកយើងអញ្ចឹងយើងត្រូវបកស្រាយការបកស្រាយរបស់យើងគឺការពៀនៅការពិតកុំឲ្យគេបំភ្លៃបាទកុំឲ្យគេបំភ្លៃបាទឲ្យគេបំភ្លៃអើបែឆ្ងាញ់ឆ្ងាញ់ផងថាបាញ់ហើយទៅបំភ្លឺប្រាប់គេថាអត់បាញ់ហើយឲ្យរកផោះតាំងបាទអញ្ចឹងឪពុកហ្នឹងគាត់ទៅនិយាយខុសទៀតហើយហ្នឹងសំណាក់សំណាងខ្ញុំចេះមានវីដេអូហ្នឹងទុកក្នុងដៃបើអត់ទេថ្ងៃក្រោយគេប្តឹងខ្ញុំងាប់ទៀតបាទតែមិនអីទេបើគេប្តឹងក៏ប្តឹងចុះព្រោះបានបងប្អូនរៃលុយគ្នាជួយដែរបាទមានបងប្អូនខមមិនមកថាបើសិនជាឯកឧត្តមឧត្តមសនីហ្នឹងគាត់ប្តឹងបាទគេសុខចិត្តរៃលុយគ្នាជួយត្រីនេះជួយហើយបើគ្រាន់តែនិយាយការពិតគេប្តឹងឲ្យគេប្តឹងទៅក៏យើងកុំខ្លាចបាទព្រោះយើងអត់មានលេង Facebook ដូរបាយទេបាទអត់លេង Facebook ដូរបាយទេលេង Facebook និយាយតែការពិតនៅក្នុងសង្គមឃើញខុសថាខុសឃើញត្រូវថាត្រូវដើម្បីកែលម្អនៅចំណុចខ្វះខាតបាទថ្នាក់ដឹកនាំកម្ពុជាខាងលើលោកមិនអាចដឹងរឿងគ្រប់បែបយ៉ាងទេបាទតលតាយើងនឹងជួយនិយាយជួយឃើញជួយថាទៅខៃលោអាចចៃដន់អីថ្ងៃណាមួយគាត់ទៅនេគាត់បើកទៅគាត់ឃើញទៅអាហ្នឹងខៃលោអាចនឹងធ្វើអាចនឹងមានការកែប្រែហើយបើយើងអត់និយាយហើយរបាយការណ៍ចេញមកលេងសារព័ត៌មានខ្លះលេងសត្វភូតចឹងអត់បាញ់អត់អីចឹងមិនងប់ហ่าគាត់ជឿរបាយការណ៍ភូតនឹងទៅបាទអ្នកធំខ្លះរៀបការភូតទៀតទៅងាប់បដ ாய் បាទចឹងងាកស្អីក៏អត់ផ្សាយដែរសារព័ត៌មាននោះក៏អត់ផ្សាយដែរបាទអត់មានផ្សាយទេ
เอ้ยยังมันเจ้าทักเก็บปกกระลุยได้เก็บสายรืมสายเจี๊ยสัดบักเก้ปีผัวอังกับเพียบมวยมวยเก็บเมียนอ่ะทับไตเพียบบักเก้เก็บเมียนเมย์บักเก้เก็บจังสายก็ได้เก็บมันสายก็ได้นั่งเรื่องบักเก้ยังมันแต่จังปะปอเลยตายยังอ่ะไว้ได้ยังตายเบาสายคือยังกาเปียเนอะไว้ได้จีกาปัดในขนมสังคมเรื่องไปการล้างปัดเก็บสายทำเหมือนปัดจังยังเถื่อประตอเบาสายเทียดแล้วนี่ไงนี่ยังตามดานมือบองโอนต่างคนนี้ช่วยตามดานเมื่อขย่มเมียนซาปอหรือเมียนหรือก็เฟซบุ๊กหรือก็เว็บไซต์นะไซต์ทอดบังบอยบองโอนคัปปี้ยังไอขย่มขย่มปะโตอันใหญ่ติดขย่มปะโตในใหญ่เรื่องนั้นโตแต่โตแต่เมียนต่ำน่าสลายบ่าหายจังกับเรียมจังดังจังไซส์ไอขย่มอันเมียนควอลจะมวยได้บ่าขย่มเมียนควอลจะมวยได้ดังไอ้ดังได้กับเรียมไอ้กับเรียมได้หายก็สนมปอลูกได้จังเตมังย่อมได้ชกบ้านชกเตชกเตมังย่อมแต่บ่เอาสมัยล้วนจังบ้านกาปิดบ่มพลื้อขย่มเต้ขย่มสายเอาบ่าชกมาอันตรากุมหืนเตเอาขย่มชกสายชกไอขย่มอัดชกเตมันนึกขย่มนี่มันได้สะดับเรื่องได้เก็บบัญชีเอาบัดบังเรื่องอักระเตสกัดชกเธอกาปีบลิกก็ได้ซะมันสะดับบัญชีเรื่องอักระได้ขย่มเกอไอแกสนมเรื่องเงินออกเงาบังบ่ขย่มเหมือนแกเกสกัดไอเกโดแต่เหมือนแกได้ค่ะหายมาไซเฟซบุ๊กนี่ทีเรื่องปัดขย่มไซดับเบิ้ลไปยาวอีรวมบอสังคมขย่มอัดบัดเต้ขย่มอัดบัดเต้อัดบัดเต้ยื่นในใจกาปัดคือยื่นตัวตัวบานกากรุบสลังกอมโตรปีกรุบมาจัดทานแต่บ่ยื่นในใจพูดยื่นตัวตัวบานตะกาเชื่อไปเจ้าไปติดราซาเต้บ่าติดราซาเต้บ่าหายบ่ายืงสำนำมันยี่หล่อบ่าบองโอนเตอร์นาก็คือกรุบสลังได้เตอร์นาคือกรุบสลังได้หายบ่านยี่มันฟัดเตอร์นาก็ยี่ไปเช้าได้บ่าคืนมุกกี้มันยี่รอพ่อบ่าบ่เมียนคลาสเถอะไว้ตายตายสกอร์สกอร์เลยบ่าขย่มอัดตายสกอร์จะมวยได้จังทาขย่มประชังจังทาขย่มอุดเตรียมจังทาขย่มไอ้ไม่ทาเถอะขย่มอัดเมียนควาลได้บ่าเอาไว้เด็ดขย่มเถอะไอ้ดำเมียนไปย้ายดาวสังคมขย่มเถอะเรื่องมีนับปันนังเต้จังเต้ปรกนี่ขย่มไล่สไลบ่อสไลเตอร์กาบสไลระบบทีวีเอสบีแต่โดสรังสมได้โลกเนี้ยท้าโลกเนี้ยบานบังแล้วบ่อบานบังเช่นมุกบังพลื้อโอเคเต้บ่าให้บ่โลกท้าบานบังจะมาเกาะปุกโลกท้าบังให้มาดังไปลิไปลิเคเมดังนะเคเนเตียเคนังเคเดนเตียเคนังเคเนอไปลิเคเนอสนาคาปอเคนังតែយើងទៅទេប៉ឹងគេទៅហៅគេមកបានប៉លីសគេមកបាទអារឿងអង្គភាពពោះមានណាគេមិនផ្សាយរឿងមិនផ្សាយទៅរឿងរបស់គេជូនការគេមិនដឹងជូនការគេដឹងហើយវាប៉ះពាល់មនោចេតនាអីអានោះរឿងរបស់គេជីវិតឯកជនរបស់គេតែខ្ញុំអត់ទេខ្ញុំផ្សាយបាទអេរឿងគេមិនហ៊ាននិយាយរឿងរបស់គេខ្ញុំនិយាយរឿងរបស់ខ្ញុំនឹងហើយឥឡូវព្រឹកនេះយើងបកស្រាយប៉ុណ្ណឹងហើយយើងរងចាំមើលតទៀតថាតើគេវិវត្តទៅដល់ណាហើយបងប្អូនកំភៃបាទតរាបណានៅមានដង្ហើមតរាបនោះនៅតែនៅបំរើមហាជនបំរើប្រជាជនគ្រប់នៅទីនេះបាទអត់មានតណាទេអើលើកលែងតែគេបាញ់ចោលលើកលែងតែគេស្អីអាហ្នឹងក៏យើងមិនដឹងដែរវាស្នាមនុស្សមើលមិនទៀងទេបាទតែទោះបីស្លាប់ក៏ស្លាប់ដើម្បីជាតិដើម្បីសង្គមវាប្រសើរជាងស្លាប់ដើម្បីអីរឿងអាក្រក់បាទរឿងអាក្រក់ហ្នឹងហើយអញ្ចឹងខ្ញុំអត់មានព្រឺខ្ញុំអត់មានខ្លាចខ្ញុំអត់មានអីរឿងអស់ចឹងចឹងទេបាទយើងគ្រាន់តែនិយាយធ្វើម៉េចការពារកុំឲ្យគេបំភ្លៃការពិតតែប៉ុណ្្នឹងទេបាទភ្លៃការពិតតែប៉ុណ្្នឹងទេអញ្ចឹងព្រឹកនេះក៏សូមចប់ហើយសូមជូនពរបងប្អូនប្រជាពលរដ្ឋត្រីរាជការបងប្អូនទាំងអស់ដែលគ្រប់គ្រងទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទសូមឲ្យជួបប្រទេសតែសំណាងល្អគ្រប់គ្រប់គ្នាហើយរងចាំតាមដានរឿងនេះទាំងអស់ជាមួយខ្ញុំតទៅទៀតបាទបន្តទៅទៀតថាតើមានលោកធំណាខ្លះដែលអន្តរាគមការពាររឿងបាញ់បោះនេះបាទរឿងបាញ់បោះនេះណាហើយបើអត់ទេធ្វើអីមិនចេញទេគឺចាប់ហើយគឺចាប់ហើយបាទគឺចាប់ហើយអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមទោស
ឆ្លៀតឱកាសនេះសុំទោសបិទគូតសុំទោសជាមួយបងប្អូនខ្លះចង់ជួបខ្ញុំចង់មកផ្ទះខ្ញុំសូមមេត្តាឲ្យតម្លៃខ្ញុំខ្លះផងមុននឹងមកទេលហ្វូនសួរខ្ញុំសិនខ្ញុំនៅអត់ហើយមករឿងអីឲ្យខ្ញុំស្វែងយល់សិនកុំដូចម្សិលមិញខ្ញុំសូមរំលឹកមានបងម្នាក់ចំណាស់ហើយគាត់ថាមកពីប៉ៃលិនមកតាមរកខ្ញុំដល់ផ្ទះគាត់អត់ប្រាប់ខ្ញុំគាត់អត់អីទាំងអស់មកដល់ពើមដល់ផ្ទះខ្ញុំខ្ញុំរវល់ចែកសម្បត្តិការនឹងពេញហ្នឹងហើយទេមកខ្ញុំថាមកដល់ផ្ទះហើយសុំជួបសុំអីខ្ញុំអត់ឲ្យជួបទេមិនមែនខ្ញុំឆ្លើយទេប៉ុន្តែខ្ញុំមានវិន័យនៅក្នុងក្រុមគ្រួសារខ្ញុំមនុស្សដែលមិនស្គាល់ខ្ញុំឬស្គាល់ខ្ញុំក៏ដោយមកផ្ទះខ្ញុំគឺខ្ញុំអត់ទទួលទេបើសិនជាខ្ញុំមិនបានទូរស័ព្ទប្រាប់អ្នកផ្ទះពីព្រោះខ្ញុំមានវិន័យនៅក្នុងក្រុមគ្រួសារខ្ញុំដើម្បីការពារសុវត្ថិភាពខ្លួនខ្ញុំទាំងកាមេរ៉ានៅជុំវិញផ្ទះក៏យើងត្រូវប្រយ័ត្នដែរយើងដាក់ដើម្បីអីយើងដាក់ដើម្បីសុវត្ថិភាពពីព្រោះយើងធ្វើការនៅក្នុងសង្គមរិះគន់រឿងអសកម្មរឿងមន្ត្រីមានអំណាចខលខូចជាច្រើនអញ្ចឹងយើងអត់ដឹងថាសត្រូវនឹងគេមានបំណងធ្វើអីអាក្រក់មកលើយើងទេអញ្ចឹងហើយបានខ្ញុំបង្កើតវិន័យក្នុងក្រុមគ្រួសារមួយអំណោយកាដូស្រោមសម្បត្តិឬស្អីក៏ដោយយកមកឲ្យខ្ញុំនៅផ្ទះគឺអត់ទទួលទាំងអស់អត់ទទួលទាំងអស់ប្រពន្ធកូនម្ដាយអ៊ីនៅជាមួយបងប្អូននៅក្នុងផ្ទះគឺអត់ឲ្យទទួលទាំងអស់លើកលែងតែខ្ញុំប្រើឈ្មោះកឈ្មោះខឲ្យយកឯកសារមកផ្ទះឬក៏ឲ្យយកស្អីស្អីមកផ្ទះបានអ្នកផ្ទះបើកទ្វារឲ្យទទួលគឺអ្នកបងប្អូនតន្ត្រីមិនអាចចេញចូលផ្ទះស្រេចតែអញ្ចឹងទេហេតុអីបានខ្ញុំត្រូវធ្វើអញ្ចឹងពីព្រោះមនុស្សអាក្រក់គេចាំធ្វើបាបយើងគេអាចឲ្យមនុស្សអោផៃវណៈចូលចិត្តដោះស្រាយរឿងអយុត្តិធម៌គេរៀបចំគ្រឿងញៀននៅក្នុងសំណុំឯកសារមកគេប្រើមនុស្សគ្នាគេម្នាក់ឲ្យកាន់យកមកឲ្យផៃវណៈដល់ផ្ទះទៅបាទយើងអត់ដឹងរឿងទៅទទួលផ្លាប់អាមកក្រុមអាអ្នកហុចឲ្យនឹងគេចេញទៅផុតទៅអាកម្លាំងក្រោយមកគេមកពាត់ចាប់ក្រឹបផ្ទះផៃវណៈរស់ស៊ីគ្រឿងញៀនអានឹងហើយគ្រោះថ្នាក់ដោយសារខ្ញុំជាសមត្ថកិច្ចមួយរូបធ្លាប់ជាប៉ូលីសមួយរូប30ឆ្នាំហើយខ្ញុំមានប័ណ្ណពិសោធន៍សម្រាប់ការពារខ្លួនយើងបារម្ភខ្លាចបែបនេះជួនកាលគេថានេះឯកឧត្តមនេះលោកជំទាវនេះឬក្រុមហ៊ុននេះក្រុមហ៊ុននេះគេផ្ញើនេះគេស្រឡាញ់គេគោរពអីផ្ញើមកគាត់ស្រាប់តែនៅក្នុងហ្នឹងសិតតែគ្រឿងញៀនឬសិតតែគ្រឿងផ្ទុះយើងទទួលមានបញ្ហាបាទអញ្ចឹងហើយបានខ្ញុំបង្កើតវិន័យនៅក្នុងក្រុមគ្រួសារខ្ញុំគឺអ្នកមកផ្ទះខ្ញុំត្រូវតែទេលហ្វូនប្រាប់ខ្ញុំឲ្យខ្ញុំដឹងរឿងហេតុទាំងអស់ឈប់មកផ្ទះខ្ញុំដោយមិនឲ្យខ្ញុំដឹងមុនបែបនេះមិនមែនខ្ញុំឆ្លើយទេតែខ្ញុំមានវិន័យសម្រាប់សុវត្ថិភាពក្រុមគ្រួសារខ្ញុំបាទលេងមកដល់ពើមខ្ញុំមិនថាគាត់មនុស្សអាក្រក់ទេប៉ុន្តែជាគុណធម៌ត្រូវមកផ្ទះគេត្រូវសួរគេទេលហ្វូនសួរខ្ញុំសិនតើខ្ញុំនឹងនៅផ្ទះអត់មានរឿងអីខ្លះប្រាប់មកណាលេងឲ្យដឹងអីមកពើមដល់ផ្ទះបាទមកដល់ផ្ទះណាសំបីតែបងប្អូនខ្លះណាត់ខ្ញុំទៅតាមហាងកាហ្វេហាងកាទៀងខ្ញុំអត់ទៅជួបទេខ្ញុំអត់ទៅជួបទេមានរឿងអីចង់ជួយខ្ញុំចង់ឲ្យខ្ញុំជួយផ្ញើតែឯកសារមកសិនមកបាទផ្ញើឯកសារមកសិនមកពួកខ្ញុំត្រូវប្រយ័ត្នពួកមនុស្សគេធ្វើបាបយើងយើងមិនដឹងគេផ្ញើកាដូគេផ្ញើឯកសារគេដាក់គ្រឿងទូគេដាក់គ្រឿងញៀនមកគេចាប់ក្រឹបគេថាយើងរស់ស៊ីអាហ្នឹងតែមិនងប់បាទហើយទៅបកស្រាយប្រាប់គេមិនសក់ឥឡូវច្បាប់មានណាច្បាប់នៅលើមាត់គេថាហ្នឹងចឹងបានខ្ញុំសុំទោសអ្នកដែលមករកខ្ញុំអត់ជួបបាទមិនមែនខ្ញុំចេះតែជួបទេទី1ទី2ខ្ញុំជួយផ្សាយព័ត៌មានរយុទ្ធធរឲ្យបងប្អូនមិនមែនខ្ញុំត្រូវតែនៅអង្គុយផ្ទះ24ម៉ោងរងចាំដោះស្រាយការងារឲ្យបងប្អូនទេបាទអញ្ចឹងមុននឹងមកមនុស្សមកផ្ទះខ្ញុំអត់ទេលហ្វូនប្រាប់ខ្ញុំអត់ស្អីស្អីឲ្យមកដល់ពើហ្មងគឺជាមនុស្សដែលមើលងាយខ្ញុំបំផុតអញ្ចឹងខ្ញុំអត់ជួបទេថ្ងៃក្រោយមកទៀតខ្ញុំលែងឲ្យចូលជួបដែរហូហេតុពេកខ្ញុំអត់មានលាក់ទេផ្ទះខ្ញុំឲ្យស្គាល់ទាំងអស់ខ្ញុំអត់មានលាក់ទេប៉ុន្តែខ្ញុំមានវិន័យក្នុងក្រុមគ្រួសារខ្ញុំខុសពីខ្ញុំបញ្ជាអត់មានគ្រូសមាជិកគ្រួសារណាម្នាក់ហ៊ានទទួលកាដូហ៊ានទទួលរបស់ទេបាទ
សំបីតែខ្ញុំយកឡានទៅលាងក៏ខ្ញុំឈរមើលលាងតាំងពីបាញ់ទឹករហូតដល់ជូតចប់ដែរខ្ញុំមិនមែនឲ្យគេចេញចូលឡានស្រាក់ចិត្តទេជិះឡានជាមួយមិត្តភក្តិក៏ខ្ញុំមើលដែរគឺខ្ញុំប្រយ័ត្នគ្រប់ជំហានទាំងអស់យើងអត់ដឹងថាណាល្អណាអាក្រក់ទេចឹងបានខ្ញុំតាំងពីលេង Facebook មកខ្ញុំឈប់ផឹកស្រាខ្ញុំឈប់ផឹកបាយាដោយសារខ្លាចស្រវឹងភ្លេចខ្លួនគេដាក់គឺខ្ញុំត្រូវការការពារខ្លួនសំខាន់ខ្លាំងណាស់ណាសំខាន់ខ្លាំងណាស់មិនមែនឲ្យតែមានគំនិតចង់ធ្វើអីបានស្រេចចិត្តទេណាស្រេចចិត្តទេយើងប្រយ័ត្នការពារខ្លួនបាទព្រោះបើខ្ញុំបន្តស៊ូនៅក្នុងការកែលម្អសង្គមនេះទេយើងមើលឃើញប្រាកដមែនតើអ្នកចង់និយាយអ្នកហ៊ាននិយាយអ្នកចង់និយាយការពិតវាមានច្រើនតែគ្នាអត់ហ៊ាននិយាយអ្នកហ៊ាននិយាយអញ្ចឹងយើងហ៊ាននិយាយគឺយើងប្រឈមនឹងបញ្ហាគ្រោះថ្នាក់ប៉ុន្តែយើងត្រូវតែចេះប្រយ័ត្នខ្លួនគ្រប់ជំហានបាទប្រយ័ត្នខ្លួនគ្រប់ជំហានបាទប្រយ័ត្នខ្លួនគ្រប់ជំហានមិនមែនគេធ្វើស៊ីស្រួលពេកទេបាទចឹងអរគុណណាបងប្អូនទាំងអស់គ្នាឲ្យយល់ហើយបើមានការអីចាំបាច់អាចតាក់ទងតាមទូរស័ព្ទ012 933 883បាទគឺជាទូរស័ព្ទផ្ទាល់ខ្លួនរបស់ខ្ញុំបាទ012 933 883តែក្នុងមួយរយៈនេះខ្ញុំផ្អាកអត់ទទួលទេរឿងបណ្ដឹងអីគ្រប់បែបយ៉ាងរឿងការពឹងពាក់អីគ្រប់បែបយ៉ាងខ្ញុំអត់ទទួលទេព្រោះខ្ញុំមានធុរៈក្នុងក្រុមគ្រួសារ